ពងហើរៀងរៀងខ្មាននាងពេទ្យគាត់ដល់ជួយអ្នកស្រុកឲ្យពេលសង្គ្រាមខ្មែរបានសពបានរត់ពីទង់ខ្មែរគេជីចបានឃើញស្រីឡើងពីកំពង់ហើយទន្ទ្រង់ដល់ពេលសាយរលស្រុកកំពង់ក៏លែងបោកលចិត្តបងមិនតនរំភើបស្នាអើយហេតុដូចជាមកអើយបងពេលចាប់បេដូងរំលាចាំមិនដៃលេងបានតែវាចាក្រែងមកថាមានមកចាទៅហាអើកងចិត្តតត់ទឹកវត្តជុំI'm not.